បើបងប្អូនចង់បានវីដេអូតម្រុយឆ្នោតពីខ្ញុំថ្មីថ្មីរាល់ថ្ងៃសូមបងប្អូនចុច Subscribe បន្ទាប់មកទៀតដាក់សញ្ញាកណ្ដឹងយកពាក្យ All ខាងលើបន្ទាប់មកទៀតចុច Like ម្នាក់មួយដើម្បីទទួលបានវីដេអូតម្រុយឆ្នោតថ្មីថ្មីពីខ្ញុំបាទរាល់ថ្ងៃសូមអនុញ្ញាតគ្រប់នឹងជំរាបសួរបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាក្នុងបណ្ដាញសង្គម YouTube ដែលនិយមតាមដានការឲ្យតម្រុយឆ្នោតវៀតណាមល្អល្អច្បាស់ច្បាស់ពីតម្រុយអវងយើងខ្ញុំថ្ងៃនេះវិលមកជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃទី16ខែ4ឆ្នាំ2021បាទហើយសម្រាប់ថ្ងៃនឹងដែរគឺខាងយើងខ្ញុំបាននាំមកនៅតម្រុយឆ្នោតវៀតណាមដែលល្អឆុតច្បាស់សង្គមខ្ពស់ដើម្បីមកចែកជូនបងប្អូនសម្រាប់ផ្សងសំណាងបន្តទីដែរដែលតម្រុយនៅក្នុងថ្ងៃនេះគឺឲ្យពុកម៉ែបងប្អូនដោយអត់គិតថ្លៃដូច្នេះហើយសម្រាប់បងប្អូនដែលពេញចិត្តគឺកុំភ្លេចត្រៀមបិចត្រៀមសភៅដើម្បីចាំកត់តម្រុយទាំងអស់គ្នាហើយសម្រាប់បងប្អូនពេញចិត្តអាចយកទៅផ្សងសំណាងបានពីរពេលគឺពេលល្ងាចហើយនិងពេលយប់នឹងហើយសម្រាប់បងប្អូនដែលចង់ទទួលបានការឲ្យតម្រុយថ្មីថ្មីពីអវងយើងខ្ញុំរាល់ថ្ងៃសូមបងប្អូនចុច Subscribe រួចហើយដាក់សញ្ញាកណ្ដឹងម្នាក់មួយ Comment នៅក្រោមវីដេអូរបស់ខ្ញុំថាហេងហេង168ចុច Share វីដេអូរបស់ខ្ញុំចូល Facebook ចូល Chat បាទដើម្បីយកលាភជ័យហេងសំណាងទាំងអស់គ្នាអូខេហើយឥឡូវនេះសូមពុកម៉ែបងប្អូនជួបការឲ្យតម្រុយនៅពេលនេះតែម្ដងទៅអាវងឆ្នោតចាញ់អីសរោ3សម្រាប់លេខល្អនៅខ្ទង់ទី1គឺមានលេខសរោ3បើបងប្អូនពេញចិត្តអាចយកទៅផ្សងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់បន្តទៀតអាវងឆ្នោតចាញ់អី77សម្រាប់លេខខ្ទង់ទី2គឺមានលេខ77បើបងប្អូនពេញចិត្តអាចយកទៅផ្សងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់បន្តទៀតអាវងឆ្នោតចាញ់អី73ហើយចំពោះលេខដែលល្អចុងក្រោយគឺមានលេខ73សម្រាប់បងប្អូនដែលពេញចិត្តគឺអាចយកទៅផ្សងសំណាងបានបាទហើយសម្រាប់តម្រុយគឺយើងខ្ញុំមានប៉ុណ្ណឹងហើយសង្ឃឹមបងប្អូននឹងពេញចិត្តសូមជូនពរបងប្អូនហេងហេងទាំងអស់គ្នាជូនពរបងប្អូនផ្សងសំណាងត្រូវបានច្រើនច្រើនសូមជម្រាបលាពុកម៉ែបងប្អូនប្រិយមិត្តប៉ុណ្ណឹងជួបជាមួយការឲ្យតម្រុយជាមួយខ្ញុំនៅថ្ងៃស្អែកបន្តទៀត